បត្យាកោសលៈមានអវជាតក្នុងអត្តកនិបាតទេណាក្នុងការដែលព្រះអង្គទ្រង់គង់នៅនាចេតវនារាមក្នុងក្រុងសាវត្ថីហ្នឹងមានកុមារម្នាក់ឆ្លាតក្នុងការមើលនិមិត្តបាទជើងណាហើយតបត្យាកោសលៈណាឆ្លាតក្នុងការមើលបាទជើងហ្នឹងក្រូនហ្នឹងតាមតែឪពុកទេឪពុកទាំងណាទៅពេលខ្លះឪពុកទៅអត់បានហើយទៅវល់តែជាប់លេងដល់ពេលនឹករស់អីទៅរស់អីឃើញទៀតអីសួរថាមិនបានមករស់អីឃើញថាមើលដានជើងអីដល់អាយុ7ឆ្នាំហ្នឹងអីចង់សាកពិសោធន៍កូននឹងឲ្យច្បាស់គាត់ទៅអត់ហៅកូនទៅក៏ដើរទៅផ្ទះអ្នកនេះទៅផ្ទះអ្នកនោះឆ្វែលចុះឆ្វែលឡើងទៅធ្លាយទៅដល់វត្តចេតពនអង្គុយស្ដាប់ធម៌ព្រះអង្គកូននឹងរួចទៅពីលេងរកអីសួរណែណាគេថាមិនដឹងដល់មិនដឹងក៏បានប្រើនៅចំណេះវិជ្ជារបស់ខ្លួនជាឧបនិស្ស័យមានមកទេនៃតូចអញ្ចឹងចេះតាមបានជើងឲ្យមើលដើរតាមដំណើររបស់ឪពីផ្ទះមួយទៅផ្ទះមួយមិនសួរអ្នកណាមើលទៅធ្លេទៅដល់វត្តចេតគុណសួរក្បែរឪនោះពងឲ្យស្ដាប់ប្រធមដាក់រួចទៅឪឃើញកូនក៏នឹកអស្ចារ្យដល់ថាកូនមករកឃើញអត់មានសួរអ្នកណាពងឲ្យជជែកគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធត្រាស់សួរអ្នកពងនិយាយគ្នារឿងអីបានឪពុកហ្នឹងក្រាបទូលព្រះអង្គពីរឿងកូនហ្នឹងឆ្លាតឆ្លេះក្នុងការតាមដានបាទជើងស្នាមជើងហ្នឹងព្រះអង្គថាប្រកែអីបាទជើងនៅលើដីបន្តិចពីដើមគឺឆ្លាតឆ្លេះដល់ទៅតាមស្នាមបាទជើងនៅលើអាកាសទៀតណាបានមកសក់ហ្នឹងហើយនឹងកូនអាយុ7ឆ្នាំទៀតនៅស្ដាប់ពធព្រះអង្គណារដ្ឋនីព្រះអង្គឲ្យសំដែងអំពីសេចក្តីហ្នឹងនៅក្នុងនគរពរិណស័យចន្ទរងសំដែងរាជាសៅរេនគរពរិណស័យក្នុងកាលនោះមានព្រាហ្មណ៍ម្នាក់ណាព្រាហ្មណ៍ហ្នឹងបានមកជាព្រះមហាកស្សបចឹងណាព្រះមហាកស្សបដែលជាប្រធានក្នុងបតមសង្គីយហេហ្នឹងបានធ្វើដំណើរចេញពីនគរទៅជាមួយគេឯងចឹងណាតែហើយនិយាយពីនៅនឹងគូហៀបភ្នំមួយហ្នឹងមានយក្ខិនីក្បាលសេះណាខ្លួនដូចមនុស្សដែរតែក្បាលសេះហើយយក្ខិនីហ្នឹងមិនគឺដណាទានពីជាតិមុនគឺជាអត្តម័យសីរបស់ព្រះជានគរពរិណសីហ្នឹងពីជាបានជាទៅកើតជាយក្ខិនីក្បាលសេះហ្នឹងមកអំពីអត្តម័យសីហ្នឹងឯងមិនស្មោះត្រង់នឹងព្រះជាក្បត់ចិត្តទេលោកលក្ខមានអ្នកដតី
ដល់ព្រះរាជាតាមដានសង្ស័យទៅក៏ហក់ព្រះរាជាថាអត់ទេអត់អត់មានទៅរូអីអ្នកណាអ្នកណីអីទេអត់ទេខ្ញុំចាស់ហ៊ានស្បត់បើថាខ្ញុំប្រព្រឹត្តក្រៅចិត្តរបស់ព្រះអង្គអញ្ចឹងមែនក្រៅខ្លួនព្រះអង្គអញ្ចឹងបានអីថាស្បត់ចិត្តព្រះអង្គអញ្ចឹងមែនសូមអីខ្ញុំម្ចាស់ហ្នឹងកើតជាយក្ខិនីក្បាលមុខដោយសេះណាចិត្តស្បត់អាចទៅរួចខ្លួនហ្នឹងមានអីទេអំពើកម្មហ្នឹងវាមានស្រាប់ផងតាមមាត់នឹងបដាយណាហ្នឹងយក្ខិនីហ្នឹងមានអញ្ចឹងទេណាអញ្ចឹងត្រូវទៅបំរើស្ដេចវិសុវណ្ណអស់3ឆ្នាំដល់អញ្ចឹងបានពួរពីស្ដេចវិសុវណ្ណមកមានទីដីធំទទួលម្ខាងទួលស្ទឹងខាងទួលភ្នំទទឹងប្រមាណ5យោជន៍ហើយបដោយវែងទៅដើម្បីអ្នកណាចូលក្នុងទីកន្លែងហ្នឹងអាចចាប់បានចាប់យកមកបរិភោគក៏បានណាទៅបំរើស្ដេចវិសុវណ្ណ3ឆ្នាំបានទីបរិវេណប៉ុណ្ណឹងសម្រាប់ចាប់មនុស្សចាប់សត្វបរិភោគចឹងដល់ពេលហ្នឹងឃើញព្រាហ្មណ៍ដែលបានមកជាព្រះមហាកស្សបៈហ្នឹងទៅជាមួយគេឯងទៅយក្ខិនីហ្នឹងរត់លឿនណាចឹងដូចខ្យល់ហ្នឹងលឿនថាលឿនដូចខ្យល់បក់លឿនហ្នឹងវាលឿនណាស់ទៅដល់ពុតចាប់ចំព្រាហ្មណ៍ហ្នឹងឯងចឹងព្រឹកនៅពេលហ្នឹងពពាក់លើខ្នងប្រយមកវិញគ្នាណាមើលតន់ដូចខ្យល់គួចព្រាមយកមកអញ្ចឹងណាគេរត់លឿនណាស់គេមើលទៅសឹងនឹងឃើញរូបព្រាមយក្ខិនីហ្នឹងផងឃើញតែព្រាមនឹងឯងខ្វល់ហោះមកដូចមកតាមខ្យល់គួចយកមកអញ្ចឹងដល់ទៅសំខោះរបស់ព្រាមហ្នឹងទៅដូតនាងយក្ខិនីគេពពាក់លើខ្នងហ្នឹងនាងយក្ខិនីរត់មកសំខោះព្រាមហ្នឹងដូតនាងយក្ខិនីមកដល់គូហេសាប់ទៅស្រឡាញ់ព្រាមនឹងប្រាយមិនស្រឡាញ់អត់បរិភោគអត់បរិភោគលួងលោមយកធ្វើប្តីខ្ញុំយកធ្វើប្តីលួងលោមមិនល្អមិនតាន់បានឯងយកខេនៃមុខដូចសេះអញ្ចឹងតាន់បានគេទៅដាក់ក្នុងកុហាសិភពថ្មចេញទៅរស់ចំណីអាហារផ្សេងទៀតណាហ្នឹងទេសនាសម្ពុទ្ធសំដែងតែមានរឿងរ៉ាវអញ្ចឹងណាអាយុយូរទៅលួងលោមបានទៅបានទៅមានសត្វត្រូវបដិសន្ធិមិនគឺតាណាគឺព្រះបរមបរិស័ទទាំងណាមកកើតក្នុងពោះនាងយក្ខិនីហ្នឹងណាកើតទៅតាមមានគួរ10ខែដែរទាំងរបៀបដូចតែមនុស្សដែរយក្ខិនីហ្នឹងកើតមកចឹងទៅមានសភាពជាមនុស្សកាត់រោអូវណាតែព្រះមហាកស្សបៈនឹងធ្លាប់ជាបិតាព្រះបរមពុរិស័ទច្រើនជាតិទេណាច្រើនរឿងណាក្នុងជាតិដល់ណាហើយតែធំទៅយក្ខិនីនឹងស្រឡាញ់កូនជាងប្តីទៀតចឹងចិត្តស្រឡាញ់នឹងវាមានមិនមែនតែក្នុងមនុស្សឯណាស្រឡាញ់ណាដល់កូននឹងចេះនិយាយព្រះបរមពុរិស័ទនឹងពេលម្ដាយទៅរកអាហារហើយអត់ឲ្យកូនទៅអត់ឲ្យប្តីទៅទេយកអាហារមកឲ្យហើយ
អឺហ្វ្រេមហ្នឹងគាត់ចំអិនគាត់អីបរិភោគអីចឹងទៅរស់នៅទៅដល់ព្រះព្រំពុទ្ធាធំណាស់ចេះនិយាយទៅស្បតែចេះឆ្ងល់សួរអឺសួរបេតាមិនមិនបានមុខម៉ែអត់ដូចមុខបេតាចឹងចេះសួរចឹងបានព្រះហ្នឹងប្រាប់តែថាមេត្តារបស់កូនហ្នឹងមិនមែនមនុស្សទេគឺជាចក្ខុនៃចាប់បេតាមកយកមកធ្វើជាប្តីតាមកើតកូនឯងហ្នឹងណាអញ្ចឹងមិនក៏មិនក៏ដេកដាមិនរត់ទៅនៅជាមួយម៉ែយក្ខុនៃធ្វើអីរត់មិនរួចទេម៉ែខ្លួនឯងហ្នឹងសិទ្ធិអីទៅរហូតមិនទៅណារឺហើយបើរត់ទៅណាដេញតាមលឿនដូចខ្យល់អញ្ចឹងចាប់មកវិញអើឆ្លប់សាក់រត់តែរត់អត់ជួយត្រាប់កូនទៅហើយនិយាយគ្នាហ្នឹងនៅក្នុងរូងភ្នំគេសិទ្ធិថ្មទេណាមានកូនប៉ុណ្ណឹងហើយនៅខ្លាចខ្លាចតែប្តីរត់ចោលខ្លាចកូនរត់ទៅទៀតស្រឡាញ់ដល់ជាចំណៃហ្នឹងចេះស្រឡាញ់មនុស្សស្រឡាញ់មែនទេស្រឡាញ់ហ្នឹងហើយលំបាកលំបិនអើយខំទៅស្វែងរកអាហារតែម្នាក់ឯងយកមកចិនប្តីចិនកូនហើយសិទ្ធិរូងហ្នឹងភ័យក្រៃលោប្តីហ្នឹងចិត្តទៅរត់នោះចិត្តហ្នឹងហើយព្រះព្រំពុទ្ធសាសកើតមកខ្លាំងទៀតខ្លាំងខ្លាំងលើឪពុកប្អូនស្អែកអញ្ចឹងដល់អណ្ដិតឪពុកថាថ្មថ្មបិទប៉ុណ្ណឹងកូនរុញដបើតតដល់ទៅរុញដបើមែនទេបាទមែននាំឲ្យមកអង្គុយខាងក្រៅហើយខាងក្រៅម៉ែមកដល់ម៉ែមកសួរណាស់ណាយកថ្មចេញព្រៀមថាកូនយកចេញស្ងាត់មាត់អត់ហ៊ានមានបន្ទោសអីទេណាបន្ទោសនេះស្រឡាញ់កូនណាក្រៅក្រៅទៅពេលម្ដាយអត់នៅយកទៅណាយកអាថ្មធំជាលឹងសិទ្ធិសិទ្ធិប៉ុណ្ណឹងក៏អត់បានព្រះព្រំពុទ្ធសាសខ្លាំងទេទុញតបើសួរថាសួរថាអីចាំរត់ទេរត់បានរត់អញ្ចឹងកូននាំអីរត់រត់តែហ្នឹងរត់អត់រួចទេរត់អត់រួចរត់ឆ្ងាយណាស់ហើយរត់អត់រួចម៉ែមកវិញរមឃើញដេញតាមពូម៉ែក៏ចេះវិជ្ជាដល់សិល្បៈវិជ្ជាមួយមើលដាក់បាទជើងដំសំបីបាទជើងរបស់មនុស្សនឹងឯងពីដំណប់ឆ្នាំហើយក៏នៅមើលដល់ដែរមកដល់ដឹងផ្លូវទៅណាទៅណាដឹងអរៃលឿនដូចចានចាប់យកមកចាប់បានទៅសួរថាម៉េចបានជារត់ចោលខ្ញុំអញ្ចឹងខ្ញុំមានធ្វើអីខុសខ្ញុំខំទៅរកអាហារយកមកណាព្រមថាកូននេះនាំរត់នោះខ្លាំងតែថាកូននាំរត់អត់មានថាអីទៀតទេស្រឡាញ់កូនជាងប្តីនាំមកវិញមកប្រមាញ់រត់ចោលខ្ញុំណាខ្ញុំស្រឡាញ់ខ្ញុំអត់ឲ្យធ្វើអីទេខ្ញុំរាប់ជាចិនឲ្យតែនៅជាមួយខ្ញុំចុះរឿងហ្នឹងកំសត់ទាំងរំសត់ខ្ញុំថាយកឲ្យនៅហ្នឹងព្រះព្រំពោសាទចិត្តនាំរត់នាំរត់ពីរដង៣ដងរត់អត់រួចក្រោយមកយើងចេះតែរត់រត់មិនរួចចឹងរត់ធ្វើអីរូបបាយ
បាយក្រោយមកទេក្រុមពុទ្ធស័ក្តិហ្នឹងទៅបកាកបកើយនឹងម្ដាយអោបចាស់អោបឡើងទៅម្ដាយភ្លេចខ្លួនដែរភ្លេចថាកូនហ្នឹងមានឧបាយណាសុខព្រះក្រុមពុទ្ធស័ក្តិសួរថាព្រំប្រទល់របស់ម៉ែហ្នឹងប្រវែងណាទៅណាទេពូអត់ពីម៉ែទៅវានៅលើកូននៃទឹកដីហ្នឹងតែម៉ែប្រាប់កូនយកចំណៃហ្នឹងប្រាប់កូនណាស្រឡាញ់កូនណាពីត្រឹមនេះទៅត្រឹមនេះបដ ாய் ប៉ុណ្ណេះទៅទឹងប៉ុណ្ណេះណាកាលមុនរត់រត់ទៅបដ ாய் ដីចឹងណារត់វាមិនខត់ណាស់នេះសួរដឹងអាណាទៅទឹងអាណាបដ ாய் ដឹងអញ្ចឹងថ្ងៃក្រោយអត់ឲ្យរត់ណែទេរត់តាមកាប់ទៅទឹងវាឆាប់ដល់ដល់មាត់ស្ទឹងមួយព្រំប្រទល់យកចំណៃវាត្រឹមមាត់ស្ទឹងហ្នឹងដល់មកស្ទឹងលោតចុះស្ទឹងនោះស្ទឹងរាក់ទាំងឆ្លងរួយតែដល់ក្រិនតែចូលក្នុងទឹកមិនតាន់ទៅដល់កដាស្ទឹងផងម៉ែម្ដងម៉ែម្ដងចាប់លេងកើតចឹងចាប់លេងកើតស្រែកហៅសុំឲ្យអ្នកជាស្វាមីនាំកូនមកវិញមកកុំទៅចោលខ្ញុំស្រែកណាស្រែកមើលកន្លែងហ្នឹងសំណោះនេះតែទេបើចង់ណាសំណោះឲ្យនាំកូនមកវិញមកស្រែកហៅកូនកុំទៅណាចោលម៉ែហៅប្តីផងហៅកូនផងទាំងណាបានកូនឆ្លើយមកថាឲ្យកូនឲ្យឪនៅជាមួយម៉ែយ៉ាងម៉េចបើម៉ែយកធានីអញ្ចឹងកូននឹងឆ្លើយទៅវិញអញ្ចឹងណាម៉ែយកធានីមែនម៉ែមានស៊ីកូនម៉ែមានស៊ីប្តីណាសុំឲ្យកូនមកវិញមកទូចទេអង្វរកូនអត់ព្រមមកហើយកូនរវល់នៅប្រកែកជាមួយម៉ែព្រាមនោះឡើងដល់ត្រែងខាងបាត់ហ្នឹងដល់អញ្ចឹងទៅយកឃើញថាបើកូនមិនមកអញ្ចឹងកូនទៅរស់នៅក្នុងពពួកមនុស្សកូនអត់ចេះសិល្បៈវិទ្យាអីមិនអាចរស់បានទេចឹងកូនរៀនសិល្បៈវិទ្យាពីម៉ែសិនទៅម៉ែចេះវិជាតាមដានជើងមនុស្សសំដី2ដំណាក់ឆ្នាំហើយអញ្ចឹងព្រះបរមពុរិស័ទសំពះម៉ែចឹងសំពះម៉ែពំរៀនមន្តវិជ្ជាចឹងរៀនមន្តវិជ្ជារៀនជាប់រួចទៅម៉ែអង្វរទៀតណាអង្វរឲ្យកូនណាឲ្យនាំឲ្យកូនណាតែកូនមិនណាឲ្យកូនមិនមកទេម៉ែពិតជាគ្មានជីវិតទេប្រាប់អញ្ចឹងប្រាប់អញ្ចឹងនៅតែមិនមកនៅអត់មកយកចំណៃគាត់តឹងទ្រូងគាត់ទាំងដឹងថាមុខតែមិនមកតឹងទ្រូងគាត់យកដៃរឹតទ្រូងទាំងតឹងពេកបែកទ្រូងស្លាប់នៅមាត់ស្ទឹងនឹងតែណាអត់អីទេអើវាហួសវាហួសព្រំដែនណាចុះទៅក៏មិនអាចចាប់ទេបានចាប់ត្រូវទនកម្មស្ដេចវេស្សវ័នចែកព្រំដែនប៉ុណ្ណឹងអ្នកនៅក្រៅពីព្រំដែនចាប់គេអត់បានទេខុសច្បាប់យកណាចឹងអង្គព្រះបរមពុរិស័ទឆ្លាតទាំងសួរណាដឹងថាយកទីណីសិតតែមានកន្លែងមានដីមានព្រំប្រទល់សម្រាប់ចាប់មនុស្សចាប់សត្វទៅចូលក្នុងហ្នឹងបានចាប់បានសួរដឹងភូមិសាស្ត្រទៅបានរត់រួចហ្នឹងណារត់កាត់ទៅតិនទៅណា
ទៅផ្លូវទៅទាំងងាប់តែងាប់ទៅនៅមានសាកសពទេមានសាកសពព្រះបរមពុទ្ធសាសន៍ហើយឲ្យត្រឡប់មកវិញដឹងធម្មតាងាប់ព្រះមនុស្សឆ្លងស្ទឹងមកវិញតាមកូនហើយមកដូចជាសពឲ្យម្ដាយព្រះបរមពុទ្ធសាសន៍រួចទៅយំទេព្រះបរមសុខសពពេលហ្នឹងស្រែកយំម្ដាយនឹកអាណិតម៉ែម៉ែព្រោះព្រោះដែរហើយខ្លួនអត់មកហើយខំពង្រៀនមុនវិជាអីចឹងទៅយំយំរួចទៅក៏បាននាំឪពុកនឹងឯងមកដល់នគរទៅរៀនអសីដល់នគរទៅរៀនអសី5ពូរេតរោះនឹងថាយើងនឹងចេះសិល្បៈវិជាមើលដានជើងមនុស្សសំបីធិដើទៅកន្លងទៅ12ឆ្នាំហើយក៏ដើរដែលតកល់ព្រះជាព្រះជាឲ្យទៅជួបក៏បានព្រមឲ្យនៅជាមួយព្រះបរមពុរិស័ទថាឲ្យទូបង្គំនៅជាមួយតើតែឲ្យរង្វាន់ទូបង្គំគិតទៅក្នុងរយៈពេល1ខែ1000ខបណៈទាថ្លៃហ្នឹងទេដើម្បីបានប្រាក់ហ្នឹងចិញ្ចឹមឪពុកមានឧបនិស្ស័យដឹងគុណអ្នកមានគុណអញ្ចឹងណាទៅនឹងទៅរស់ត្រប់ដើម្បីទំនុកបំរុងឪពុកនឹងឯងណាអញ្ចឹងព្រះរាជាព្រមទាំងឲ្យតែដើរណាពូកែចំណេះវិជ្ជាអីផ្សេងផ្សេងព្រះរាជាប្រមូលទុកហើយមនុស្សនោះឲ្យមានតែខ្វះខាតអីត្រប់សម្បត្តិដល់នៅយូរទៅប្រៅហេតុហ្នឹងក៏បានទូលព្រះរាជាថាយើងទុកឲ្យមាណពនឹងនៅទីប្រខែរាល់ខែអញ្ចឹងប៉ុន្តែមិនដឹងថាចំណេះវិជ្ជាហ្នឹងចេះនៅឬអត់យើងអត់តាំងបានឲ្យដឹងច្បាស់សាកមើលណាអត់បានសាកមើលអញ្ចឹងអត់ដឹងទេគ្រាន់តែឮថាដឹងមែនឬមែនព្រះជាថាអញ្ចឹងមែនអញ្ចឹងគិតគូរគ្នាជាមួយនឹងប្រោហិតទៅបានរកឧបាយដើម្បីធ្វើយ៉ាងម៉េចឲ្យដឹងនៅសិល្បៈវិជ្ជារបស់កុមារហ្នឹងអញ្ចឹងបានឲ្យទេបើកក្លាំងមានបន្ទុកពិសេសមួយដាក់កែវដ៏មានតម្លៃជាទីបំផុតទាំងហ្នឹងទៅយកកែវហ្នឹងមកព្រះរាជាយើងប្រោហិតហ្នឹងឯងដើរទៅចុះឡើងចុះឡើងក្នុងប្រទេសជានិវេសនឹង3ជុំទាំងរួចបានទៅកាន់កំពែងតែកំផែងរួចទៅឲ្យគេដាក់ចិត្តដើរឡើងលើកំផែងហ្នឹងចុះទៅដល់កន្លែងសាលាយុទ្ធធរទៅអង្គុយនៅសាលាយុទ្ធធរហ្នឹងរួចវិលត្រឡប់មកវិញឲ្យគេដាក់ចិត្តដើរមកខាងចុងកំផែងទៀតចូលមកក្នុងប្រទេសនិវេសទៅកាន់ស្រះបោខត្តនីដើរជុំវិញស្រះបោប្រណីហ្នឹង3ជុំបានដាក់កែមលីហ្នឹងទៅក្នុងស្រះប្រលិចទឹកបាត់ទៅយប់ទៅយប់ព្រឹកឡើងឆាវឡៅបាត់កែហ្នឹងឯងបានព្រះជាត្រាស់ហៅព្រះបរមពុរិស័ទហ្នឹងឯងឲ្យទៅរកកែហ្នឹងរកកែឲ្យចាប់ចោលព្រះបរមពុរិស័ទថាសូម្បី12ឆ្នាំហើយក៏ទូបង្គំរកឃើញដែរមិនចាំបាច់ត្រឹមតែថាយកមិញទេ
ណាដល់អញ្ចឹងទៅនៅកណ្ដាលទីកន្លែងមួយហ្នឹងបានសំពះនឹកគុណម្ដាយគុណម្ដាយរួចទៅរែងមុនដែររែងមុនឃើញបាតជើងម្ដាយចឹងឃើញបាតជើងចោលពីរនាក់បាទបាតជើងចោលពីរនាក់ហ្នឹងឃើញចេញពីតណាអីពីតណាព្រះបរមពុរស័ព្ទដឹងថាចោលហ្នឹងព្រះជាបាទដូចទៅតាមដានបាតជើងហ្នឹងទៅទៅឡើងតាមផែចុះទៅសាលាវិទ្យាធម៌ហើយស្រាប់តែឃើញមកវិញហ្នឹងមើលឃើញហ្នឹងទេមើលឃើញមើលទៅដល់កន្លែងកំផែងហ្នឹងអត់មានឃើញនៅណីទេមើលឃើញនៅលើអាកាសហ្នឹងទេមើលឃើញមើលដឹងដល់បាតជើងហ្នឹងឡើងតាមចដើព្រមកើតឡើងឡើងតាមចដើរួចដកចដើចេញដឹងដឹងបាតជើងហ្នឹងឡើងតាមហ្នឹងហ្មងដឹងអញ្ចឹងទេមុនហ្នឹងធ្វើឲ្យដឹងថាទៅតាមអាកាសហ្នឹងអញ្ចឹងទៅឲ្យគេយកចដើមកដាក់ដែរឡើងចដើទៅហើយត្រឡប់មកវិញអីដូច្នេះពិសេសត្រង់ហ្នឹងឯត្រង់ដែលថាស្នាមជើងហ្នឹងអត់មែននៅនឹងដីប៉ុន្តែដឹងដឹងទៅផ្លូវណាដាក់ចដើឡើងដឹងដែរមុនរបស់ម៉ែពិសេសទៅអញ្ចឹងបានព្រាមជាប្តីរបស់យក្ខិនីហ្នឹងរត់មិនរួចសោះណារត់ទៅចេះមើលស្នាមជើងរត់ទៅខាងណាហើយរត់លឿនដូចខ្យល់អញ្ចឹងណាយក្ខិនីដេញចាប់វិញបានរហូតមកពីចេះវិជ្ជាហ្នឹងដល់បង្រៀនវិជ្ជាហ្នឹងឲ្យកូនដើរចូលមកប្រែកនិវេសវិញដើរទៅជុំវិញស្រះបោករណីទៅយកកែវនឹងដូចខ្លួនឯងយកទៅຕົកយ៉ាងឯងយកមកថ្វាយព្រះជាងហ្នឹងហើយព្រះបរមពុរស័ព្ទប្រកាសថាតាមស្នាមជើងរបស់ចៅហ្នឹងព្រះជាគង់នឹងជ្រាបច្បាស់ផានដាជាចៅហើយពពួកជនបាននាំគ្នាមកសង្កេតការហ្នឹងអបអរសាទរតែប្រជាជនក៏អត់ដឹងថាព្រះជានឹងជាចៅឯងដឹងតែចៅលួចតែទោះជាចៅនៅក្នុងព្រះជវាំងនឹងឬក៏ចៅពីណាអីក៏ដោយប៉ុន្តែមិនបានទៅគិតសង្ស័យអីថាព្រះជាទេណាដល់អញ្ចឹងព្រះជាអដឹងថាពូកែមែនស្រាប់តែនឹកឃើញថាអ្នកអ្នកឯងយករបស់មកបានមែនប៉ុន្តែចាប់ចៅអត់បានព្រះក្រុមបរិស័ទមានបានចង់ទៅប្រកាសថាព្រះជានឹងជាចៅលួចត្រាប់ខ្លួនឯងអីអត់ទេទុកមុខទុកមាត់ថ្វាយកិត្តិយសហើយហើយព្រះជានឹងដឹងថាព្រះក្រុមបរិស័ទនឹងរស់ចៅមិនឃើញរស់តែរបស់ឃើញមានតាំងតាំងជាចៅប្រកែតាមដានរួចតែរបស់មកវិញព្រះបរមពុរស័ព្ទថាព្រះអង្គបានរបស់ហើយតែបាច់រស់ចោលទៅទេសូមឲ្យអ្នកចាប់ចោលមកយើងយកមកកាត់ទោសព្រះបរមពុរស័ព្ទថាបើអញ្ចឹងគូបង្គំដែរជាសេចក្តីបញ្ជាក់ក្នុងរឿងនេះណាស្នងថ
ថានៅឯនគរតូចមួយចិត្តនគរបរិណសីហ្នឹងមានប្តីប្រពន្ធប្តីឈ្មោះបាតលីហើយដល់ពេលគេលែងហើយស្រាប់នៅនគរហ្នឹងនាំប្រពន្ធឆ្លងស្ទឹងហ្នឹងមកនគរបរិណសីហ្នឹងសម្ដែងសិល្បៈដែលសិល្បៈរួចទៅបានដោយព្រះពុរិស័ទសម្ដែងប្រៀបធៀបរឿងរ៉ាវជាឧទាហរណ៍បញ្ជាក់នៅក្នុងរឿងដែលថាព្រះរាជាជាចៅហ្នឹងចង់ឲ្យព្រះរាជានឹងស្ងប់ប្រទេសទៅកុំឲ្យថាព្រះអង្គព្រះព្រះពុរិស័ទហ្នឹងមិនដឹងថានរណាជាចៅនោះបើនៅគ្រាន់តែមិនចង់បង្ហាញថាចៅគឺព្រះរាជានឹងម្ដងហើយលើកឧទាហរណ៍ផ្សេងផ្សេងមកសម្ដែងអំពីអ្នកដែលឆ្លងទន្លេគង្គាមកអនុគោតរេនសីហ្នឹងសម្ដែងសិល្បៈលេងពិណទាំងដល់ពេលបានលុយបានកាក់ទិញបាយទិញស្រាយកទៅដើម្បីឆ្លងទៅវិញពេលហ្នឹងប្តីហ្នឹងលងទឹកណាលងទឹកពេលលងទឹកអញ្ចឹងពេលហ្នឹងប្រពន្ធហ្នឹងបានឡើងទៅដល់លើគោកហើយប្តីស្វឹងស្រាពេកលងទឹកប្រពន្ធហ្នឹងដឹងថាប្តីមុខងាប់ហើយអញ្ចឹងសុំឲ្យប្តីពង្រៀនវិជ្ជាសិល្បៈដូរតន្ត្រីនៅមកដើម្បីខ្ញុំចិញ្ចឹមជីវិតណាតាមប្តីហ្នឹងថាយើងបង្រៀននាងយ៉ាងម៉េចបានព្រោះថាទឹកដែលជាទីពឹងរបស់មនុស្សសត្វទាំងឡាយឥឡូវហ្នឹងទឹកកំពុងតែប្រហាយើងឲ្យយើងបង្រៀននាងយ៉ាងម៉េចទៅទីទៅបរោះហ្នឹងបានត្អូញត្អែអញ្ចឹងហ្នឹងព្រះបរមពុរិស័ទត្រឹមតែលើករឿងហ្នឹងជាឧទាហរណ៍ប៉ុណ្ណឹងទេមកបញ្ជាក់ហើយក៏បានក្រាបទូលព្រះរាជាថាមហាបពិនទឹកដែលជាទីពឹងនៃមនុស្សសត្វហ្នឹងទឹកនឹងឯងបានប្រហាបរោះហ្នឹងយ៉ាងណាមិញព្រះរាជាដែលជាទីពឹងនៃពពួកជនព្រះរាជានោះឯងក៏មិនបានជាទីពឹងនៃពពួកជននោះឡើយសូមឲ្យព្រះអង្គទ្រង់ជ្រាបចុះថាអ្នកណាជាចៅឥឡូវរបស់បានហើយព្រះអង្គមិនចាំបាច់ខ្វល់ខ្វាយរស់ចោលស្ដាប់ប៉ុណ្្នឹងព្រះជាព្រះជាអត់ដឹងអត់ដឹងថាព្រះបរមពុរិស័ទដឹងទេព្រោះលើករឿងមកអញ្ចឹងស្ដាប់មិនយល់មិនដឹងថាចង់ថាម៉េចទេហ្នឹងសូមឲ្យតអ្នកបង្ហាញចោលមកចាប់ចោលមកតណ្ណាជាចោលដល់ប៉ុណ្្នឹងទេព្រះជាហ្នឹងអត់ដឹងថាព្រះបរមពុរិស័ទហ្នឹងទុកមុខទុកមាត់ឲ្យទេណាមិនចង់ប្រាប់ថាជាចៅអីបរិជានឹងលួចត្រប់ខ្លួនឯងអីចឹងថាបានលើករឿងមួយទៀតលើករឿងអំពីជាងធ្វើឆ្នាំជីកដីជីកដីយកមកធ្វើឆ្នាំពេលមួយកំពុងតែជីកដីចុះទៅក្នុងជ្រៅនោះដីវាបាក់ធ្លាក់ត្រូវធ្លាក់ត្រូវបែកក្បាលទៀតទាំងដីរឹងពីលើធ្លាក់ទៅក៏បានពោលថាដីជាទីអាស្រ័យនៃមនុស្សសត្វជាទីអាស្រ័យនៃដើមឈើទាំងឡាយឥឡូវដីហ្នឹងបានបរហាយើងឲ្យដល់នៃសេចក្តីទុក្ខលើវិជ្ជាអញ្ចឹងណាហើយក៏បានទូលព្រះរាជាដូចមុនអញ្ចឹង
ថាបរិជ្ជាជាទីពឹងនៃពពួកជនទាំងឡាយហើយឥឡូវបរិជ្ជាគឺជាចៅប៉ុន្តែអត់បជាតែបរិជ្ជានឹងបរិជ្ជាឯណាយនៃយ៉ាងទេបរិជ្ជានឹងគឺជាចៅដូច្នេះធ្វើម៉េចឲ្យពពួកជននឹងជាទីពឹងបានដូច្នេះសូមព្រះអង្គទ្រង់ជ្រាបចុះនៅចៅនោះបរិជ្ជាថានេះយើងស្ដាប់ញុលនឹងដឹងដំណាចៅហើយខ្ញុំឲ្យចំណែងចាប់ចៅមកព្រះជានឹងព្រះជានឹងអត់ដឹងចឹងអត់ដឹងថាព្រះបរមពុរិស័ទនឹងចង់ទុកកិត្តិយសថ្វាយព្រះអង្គឯងបើអញ្ចឹងព្រះបរមពុរិស័ទនឹងក៏លើករឿងទៀតអំពីភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះគេប្រើបរិះម្នាក់ឲ្យទៅជួនឥវ៉ាន់មកដល់ចូលផុតទៅទ្វារនឹងវាត្រូវបិទដោយអីវ៉ាន់វាបាក់មកទុកដូចទៅផ្សែងភ្លើងនឹងវាខ្លាំងធ្វើឲ្យបរិះនឹងឯងបរិះដែលទៅជួនឥវ៉ាន់នឹងក៏បានស្រែកថាភ្លើងនឹងឯងគេអាចដាំបាយដាំទឹកធ្វើជាអាហារបរិភោគបានតែភ្លើងឥឡូវនឹងបានឆេះខ្ញុំស្រែកចឹងនឹងបានព្រះបរមពុរិស័ទលើកបញ្ជាក់ថាបរិជាគឺជាទីពឹងនៃពពួកជនតែដល់ទៅបរិជានឹងឯងជាចៅគឺមិនអាចបានជាទីពឹងនៃពពួកជនទេនិយាយនោះវាដូចជាចំចំដែរវាគ្រាន់តែថានិយាយជារឿងដល់ជារឿងដល់បរិជាណាជាចៅអានឹងទៀមទាទៀតទៀមទាឲ្យតែព្រះបរមពុរិស័ទនឹងប្រាប់ចៅឲ្យទៅរស់ចៅនឹងតែអញ្ចឹងព្រះបរមពុរិស័ទនិយាយរឿងទៀតនិយាយពីខ្យល់ពីខ្យល់មនុស្សដែលត្រូវខ្យល់ខ្យល់ជុបបក់ដួលត្រឡប់ទៅលិនដល់នឹងសក្តិវិនិច្ឆ័យហ្នឹងក៏បានលើកបញ្ជាក់អំពីរឿងខ្យល់ហ្នឹងជាទីពឹងនៃពពួកជនទាំងឡាយត្រូវការខ្យល់បក់ត្រូវការខ្យល់ដកដង្ហើមប៉ុន្តែខ្យល់នឹងឯងមិនបានជាទីពឹងនៃយើងឡើយតាមពោលអញ្ចឹងណាណានឹងបានជាសេចក្តីនឹងខ្ញុំក៏ដាក់ខ្ញុំបាទនឹងនឹកឃើញមកដល់បញ្ចខណ្ឌដែលយើងមានគ្រប់គ្នានេះទាំងបញ្ចខណ្ឌនឹងដែលយើងបានជាទីពឹងសប្តាហ៍ថ្ងៃនេះពឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងហើយក៏ប្រព្រឹត្តទៅដើម្បីប្រព្រឹត្តធ្វើនៅអំពើកម្មផ្សេងផ្សេងឬក៏ដើម្បីសប្បាយណាសប្បាយសើចលេងជាហោជាហែជាមួយនឹងកាមគុណទាំងឡាយសប្បាយជាមួយនឹងបច្ច័យ4អីហ្នឹងព្រោះអាស្រ័យមានបញ្ញាខណ្ឌណាមានរូបដែលប្រកបដោយមហាភូតរូប4តាមសេចក្តីនៃរឿងរ៉ាវហ្នឹងយើងនឹកមកឃើញអញ្ចឹងតែនឹកមកឃើញថាគឺមហាភូតរូបនេះក្តីឬក៏វេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌក្តីដែលជាទីពឹងនៃបរិសុទ្ធស្ត្រីយើងគ្រប់គ្នាហ្នឹងតែសេចក្តីពិតយើងក៏ដល់នៅសេចក្តីវិមេះនឹងដូចជាមនុស្សលងទឹកឬអ្នកដែលត្រូវដីបាក់សង្កត់ឬក៏ត្រូវភ្លើងឆេះឬក៏ត្រូវខ្យល់ខ្ជុះ
ធ្វើឲ្យវិនាសនឹងអញ្ចឹងតាមពិតដីទឹកភ្លើងខ្យល់ជាទីពឹងនៃមនុស្សសត្វទាំងឡាយប៉ុន្តែក៏បានដល់នៅសេចក្តីវិនាសដោយសារតែដីទឹកភ្លើងខ្យល់នឹងអញ្ចឹងតែនឹងគ្រាន់តែជាគំនិតមួយឲ្យយើងបានពិចារណាឲ្យឃើញថាអ្វីដែលយើងយកមកធ្វើជាទីពឹងអ្វីដែលយើងប្រកាន់មាំថាជាទីពឹងរបស់យើងនាំឲ្យយើងបានសុខបានសប្បាយបានរីករាយក្នុងលោកនេះដែលរបស់នឹងឯងដែលនាំឲ្យយើងចាស់ជរានាំឲ្យយើងឈឺនាំឲ្យយើងស្លាប់នាំឲ្យយើងមានសេចក្តីទុក្ខលំបាកសព្វគ្រប់ទាំងអស់ដោយជំងឺរំកាត់ដោយការស្រេកឃ្លានអីហ្នឹងអានឹងយើងក៏បីនឹងបានពិចារណាអញ្ចឹងព្រះអង្គពុទ្ធសាសន៍លើកអំពីរឿងអាហារទេបើរស់នឹងបរិភោគអាហារបរិភោគអាហារទៅវាហល់ប្របានពលរបៀបគ្នាអញ្ចឹងអាហារហ្នឹងគឺជាទីរស់នៃមនុស្សសត្វទាំងឡាយតែអាហារហ្នឹងឯងដែលធ្វើឲ្យខ្ញុំនឹងដល់នៅទុក្ខវេទនាស្ទើរតែនឹងស្លាប់នឹងលើកបញ្ជាក់របៀបដូចមុនអញ្ចឹងឯងឲ្យឃើញតែបរិជាហ្នឹងជាទីពឹងតែបរិជាហ្នឹងជាចៅនោះណាហើយលើកមួយរឿងទៀតទី6ហ្នឹងពីរឿងព្រៃនៅនឹងដើមឈើនៅព្រៃហែមពៀតហ្នឹងធំមកសັດរាប់រយអាស្រ័យនៅប៉ុន្តែដល់ពេលមួយហ្នឹងឈើហ្នឹងវាស្ងួតទៅហើយខ្យល់វាបក់មកវាអង្គាកអង្គាកកើតទៅជាភ្លើងឆេះសត្វនឹងរត់ពីញាតិញាតិចាំនិយាយដល់ដើមឈើនឹងវាជាទីពឹងនៃសត្វទាំងឡាយប៉ុន្តែដើមឈើនឹងបញ្ចេញភ្លើងមកដុតពួកសត្វទាំងឡាយនឹងដោយបញ្ញាខណ្ឌទេណាដូចមែនទេយើងសប្បាយរីករាយជាមួយនឹងខណ្ឌដែលទីបំផុតទុកដោយសារតែខណ្ឌណោះទេណានឹងរឿងហ្នឹងនិយាយមកវាត្រូវនឹងការដែលយើងសិក្សាពីបញ្ញាខណ្ឌនឹងហើយរឿងទី7នោះសម្ដែងពីនៅនគរមួយហ្នឹងម្ដាយហ្នឹងមានកូនប្រុសចង់ឲ្យកូនហ្នឹងមានប្រពន្ធប្រពន្ធហ្នឹងយ៉ាងម៉េចហ្នឹងគឺនៅលើម្ដាយហ្នឹងនាំយកមកឲ្យប៉ុន្តែបរោះហ្នឹងមិនចង់បានប្រពន្ធទេបរោះចង់បានប្រពន្ធប៉ុន្តែប្រកែកហ្នឹងម៉ែមិនបានម៉ែក៏នាំប្រពន្ធហ្នឹងយកមកឲ្យដល់ពេលយូរទៅមុនដំបូងកូនប្រសាហ្នឹងកប់គុណម្ដាយក្មេកដល់ម្ដាយក្មេកហ្នឹងចាស់ជារៀទៅរោរឿងរោរឿងញុះញង់ប្តីឲ្យសន្លប់ម្ដាយណាសន្លប់ម្ដាយក្រៅមកប្តីហ្នឹងព្រមតាមអំណាចប្រពន្ធទៅផ្សេងម្ដាយទៅចាស់ជារៀគាត់ចង់វែងផងអីផងសិតសម្រាមលក់អីចឹងទៅផ្សេងគាត់ទាំងត្រេកទៅព្រៃស្ម័គ្រសាមទៅដើម្បីដុតនៅព្រៃខ្មោចទៅដល់ព្រៃខ្មោចសួរប្រពន្ធថាអត់បានយកភ្លើងមកយកមកចឹងទៅប្រពន្ធអត់ហ៊ានទៅយកភ្លើងតែឯងឲ្យប្តីទៅយកខ្លួនឯងអត់ហ៊ាននៅផ្លាច់ខ្មោចចឹងវាទៅទាំងពីរនាក់តែទាំងពីរអ្នកទៅយកភ្លើងស្រាប់តែខ្យល់វាតិចតិចម៉ែនឹងក៏ភ្ញាក់ភ្ញាក់ឡើងស្រាប់អីអញមកនៅព្រៃខ្មោចកូននឹងសែងអញមកប្រងដុតអញទៅដឹងរឿងខ្លះខ្លះដែរពីចក្រយារបស់កូនប្រសាហ្នឹងចឹងទៅក៏ទៅបានខ្មោចឯណាមួយយកមកដាក់គ្របចិត្តនៅព្រៃហ្នឹងក៏ចូលទៅក្នុងរូងមួយតែជុំរូងអ្នកទាំងពីរហ្នឹងយកមកឈូលភ្លើងដុតម៉ែហ្នឹងទៅណាទៅខ្មោចសោះម៉ែហ្នឹងនៅក្នុងរូងហ្នឹងទៅទៅមានតែសត្វតែសម្បត្តិចោលវាលួចយកទៅលួចយកទៅដាក់ក្នុងរូងហ្នឹងណាហើយរូងហ្នឹងរងាយហ្នឹងក៏ចូលទៅបានទាំងដល់
ហើយចៅនឹងពេលនឹងទៅទៅស្រាប់តែឃើញយាយនឹងនៅក្នុងនឹងវាស្មានយុគធនីយាយនឹងចាស់ទទូអីចឹងទៅស្មានយុគធនីរត់ទៅរកគ្រូខ្មោចទៅរកគ្រូខ្មោចគ្រូខ្មោចមករេងមុនយាយនឹងថាខ្ញុំមិនមែនខ្មោចទេខ្ញុំមិនមែនយុគធនីទេខ្ញុំមនុស្សតាគ្រូខ្មោចអត់ជឿហើយថាបើមិនជឿបើមិនជឿឲ្យគ្រូឯងលៀនតាជឿមកដាក់លើតាជឿនឹងដឹងថាយើងជាមនុស្សហើយគ្រូនឹងឆោតទៀតទេលៀនដាតគេមកដាក់លើដាតយាយនឹងយាយនឹងខំដាតគ្រូនឹងដាច់ឈាមហូរខ្លែកខ្លាក់គ្រូនឹងដឹងថាយាយនឹងយកភិន័យមែនមករត់តែយាយនឹងក៏បានអីវ៉ាន់នឹងយកទៅផ្ទះក៏ស្លៀកពាក់យ៉ាងស្អាតទៀតហើយបានចោលដែរលួចនឹងស្លៀកពាក់យ៉ាងស្អាតយកសិតតែកែកងទៅផ្ទះដល់កូនព្រលឹមឡើងកូនឃើញសួរហីម៉ែបានអីវ៉ាន់អីមកច្រើនណាស់ថាអញ្ចឹងគេយកទៅដុតកាលណាគេយកទៅដុតព្រៃស្មាក់តានទាំងរស់វាបានរបស់នឹងឯងមកនោះនិយាយប្រាប់អញ្ចឹងតែកូនហ្នឹងឮសូរអញ្ចឹងចង់បានអត្រប់សម្បត្តិហ្នឹងណាចង់បានត្រប់សម្បត្តិហ្នឹងថាអញ្ចឹងខ្ញុំអាចបាននៅសម្បត្តិអញ្ចឹងទេហើយបើកូនឯងឲ្យទៅដុតបានដូចតែម៉ែអញ្ចឹងឯងអញ្ចឹងទៅក៏បានទៅនិយាយជាមួយប្តីឲ្យប្តីយកខ្លួនឯងទៅដុតណាប្តីហ្នឹងដុតប្រពន្ធហ្នឹងខែស្លាប់ទៅមកផ្ទះវិញព្រលឹមហ្នឹងចាំមើលប្រពន្ធយកទ្រព្យសម្បត្តិមកមិនចេះឃើញមកសួរម៉ែប្រពន្ធមិនឃើញមកណាប្រពន្ធខ្ញុំមិនក៏មិនឃើញមកម៉ែថាអាណាងាប់ឲ្យមកកើតម៉ែនឹងឆ្លើយចឹងរួចក៏បាននិយាយថាឯងថាបានកូនប្រសាមកជាទីពឹងឥឡូវកូននឹងបានខុកខិតគ្នាដើម្បីសម្លាប់ឯងស្រែកចឹងព្រះបរមពុទ្ធសាសន៍លើករឿងនឹងចង់បញ្ជាក់ថាប្រជាទីជាទីពឹងនៃប្រពុជនណាប៉ុន្តែប្រជានឹងទៅធ្វើចោលនោះនឹងប្រជាប៉ុណ្ណឹងឯងអត់ដឹងខ្លួនទៀតព្រះបរមពុទ្ធសាសន៍លើករឿងមួយចំក្រោយទៀតអំពីកូនបណ្ដឹងឪនោះនឹងឪឆ្លាញ់កូនថ្នាក់ថ្នមកូនទៅពេលឪចាស់ទៅនឹងកូនបណ្ដឹងឪនឹងឪនឹងពោលពីរបៀបអញ្ចឹងថាពឹងកូននៅកូនបណ្ដឹងឪនឹងអញ្ចឹងព្រះជាស្ដាប់ពន្យល់ឲ្យទៅបង្ហាញចោលលើកនេះព្រះបរមពុទ្ធសាសន៍ឈប់និយាយរឿងអីទូលបង្គំទូលបង្គំនឹងបង្ហាញចោលចំពោះមហាជនណាព្រះជាថានឹងហើយយើងទទូចទទេច្រើនដងអីតើបានប្រកាសប្រាប់ពួកជនថាកន្លែងណាមានទឹកកន្លែងនោះមានភ្លើងកន្លែងណាមានសេចក្តីសុខអតឡៃនោះក៏មានភ័យដែរព្រះរាជានេះឯងគឺជាចៅលួចទ្រព្យសម្បត្តិខ្លួនឯងហ្នឹងដល់អញ្ចឹងពួកអ្នកស្រុកហ្នឹងមិនបានគិតទៅព្រះរាជាដកពិសោធន៍អីទេដឹងថាព្រះរាជាហ្នឹងជាចៅលួចសម្បត្តិខ្លួនឯងហើយចេះតែសួរដេញដោចង់ទម្លាក់កំហុសលើគេដល់អញ្ចឹងក្នុងការហ្នឹងអត់មាននរណាការពារព្រះរាជាបានទេទេពួកអ្នកស្រុកហ្នឹងខំនឹងព្រះរាជាក៏គុកវែងវាយព្រះជាសោយទីបង្គត់ទៅហ្នឹងបានលើកព្រះបរមពុទ្ធសាសន៍ឲ្យសោយរាជទៅហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅសច្ចធម៌ប្រជុំជាតកហ្នឹងព្រះអង្គសម្ដែងឪពុកព្រះព្រាមដែលជាឪពុករបស់ព្រះបរមពុរិស័ទហ្នឹងបានមកជាព្រះមហាកស្សបៈហ្នឹងឯងណាហើយព្រះបរមពុរិស័ទដែលឆ្លាតឆ្លៀសក្នុងការមើលបាតជើងហ្នឹង
ក្នុងដំណើរហ្នឹងគឺមកជាតថាគតព្រះអង្គសំដែងតែប៉ុណ្្នឹងឯអ្នកផ្សេងផ្សេងទៀតអត់ដឹងបានទៅជាអ្នកណាឯព្រោះក្នុងពេលហ្នឹងវាអត់មានប្រកាសក្នុងពេលកន្លែងហ្នឹងមិនដឹងជាទៅប្រដិសន្ធិក្នុងទីណាទីណាព្រះអង្គក៏មិនបានសោជាទៅព្រះអង្គសំដែងតែពីឪពុករបស់ព្រះបរមពុរិស័ទប៉ុណ្្នឹងបានមកជាព្រះមហាកស្សបៈហើយឪពុកនឹងកូនពីរនាក់ដែលស្ដាប់ពធនៅវត្តចេតពុនស្ដាប់រឿងហ្នឹងទៅបានសត្វតាបតផលពីរនាក់ឪនឹងកូនហ្នឹងទៀតកូនអាយុ7ឆ្នាំហ្នឹងណាបានសត្វតាបតផលជាមួយឪទៀតព្រោះក្រោយពីទេជាដកហ្នឹងព្រះអង្គក៏សម្ដែងនៅសច្ចធម៌ណាហ្នឹងតែសេចក្តីនៅក្នុងរឿងនេះក៏ជាការបញ្ជាក់ឲ្យឃើញអំពីសិល្បៈការឆ្លាតឆ្លាសរបស់ព្រះបរមពុរិស័ទហើយប៉ុន្តែជាក្តីក្នុងដែលថាភ័យកើតមកអំពីទីពឹងរបស់ខ្លួនណាទេណាភ័យកើតមកពីទីពឹងរបស់ខ្លួនយើងសប្ងៃហ្នឹងពឹងខ្លួនយើងហ្នឹងខ្លាំងណាស់ស្រឡាញ់ខ្លួនយើងហ្នឹងខ្លាំងណាស់ហ្នឹងប៉ុន្តែកើតຕົកមកពីអីមកអំពីមានខ្លួនយើងហ្នឹងមានរូបេតនីសញ្ញាសង្ខារវិញ្ញាណហ្នឹងដោយសំបីរឿងទាំងដែលព្រះបរមពុរិស័ទលើកយកមកសំដែងវាយប្រេជាដើម្បីឲ្យព្រះជាជ្រាបថាព្រះបរមពុរិស័ទនឹងព្រះអង្គដឹងថាអ្នកណាជាចៅហើយមិនចាំបាច់ចង់ឲ្យរើចៅមកអីទៀតនោះទេប៉ុន្តែព្រះជានឹងមិនព្រមមិនដឹងអញ្ចឹងទៅបានព្រះបរមពុរិស័ទប្រកាសចៅមែនទេនឹងអញ្ចឹងទៅរហូតដល់ទៅវិនិច្ឆ័យខ្លួនឯងព្រះជាតែនៅក្នុងសេចក្តីនៃរឿងគឺឲ្យយើងពួកយើងពិចារណាណាណាទេណាពិចារណាត្រង់ដែលថាទីពឹងរបស់យើងហ្នឹងដូចជាដីទឹកភ្លើងខ្យល់អីអញ្ចឹងវាទៅធ្វើឲ្យមនុស្សលង់ទៅធ្វើឲ្យមនុស្សវិនាសដោយសារដីឬក៏ត្រូវឆេះដោយសារភ្លើងត្រូវខ្យល់ធ្វើឲ្យវិនាសជាដើមប៉ុណ្ណឹងបញ្ញាខណ្ឌហ្នឹងអញ្ចឹងតែធ្វើឲ្យយើងលំបាកសពគ្រប់ទាំងអស់ទុក្ខបត្តាចាណេនតំខាភេយានបន្តាចាណេភេយាសោបត្តាចានិសោកាហំតសត្វទេបេបានិណោសត្វទាំងឡាយទាំងពួងដែលដើរហើយនៅសេចក្តីទុកសូមហើយជាសត្វបានសេចក្តីទុកទៅដែលដើរហើយនៅភ័យសូមហើយជាសត្វបាត់ភ័យទៅដែលដើរហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តី